ដែលវាមានគេថាគុណភាពល្អខ្ពស់ធ្វើឲ្យសុខភាពអ្នកប្រើប្រាស់គឺល្អកុំចង់ចំណេញហើយយកអារបស់ខូចគុណភាពឬក៏ខូចតម្លៃយ៉ាងមិនលក់បាទធម្មតាប្រជាពលរដ្ឋដែលឃើញ